បាទសួស្តីបងប្អូនគ្នាស្វាគមន៍យុថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាដែលគឺ Channel មួយសម្រាប់បងប្អូនក្នុងការរៀនរកលុយតាម YouTube នៅពេលបច្ចុប្បន្នខ្ញុំបានធ្វើការរៀបចំជាមួយនឹង Playlist ថ្មីដែលបងប្អូនងាយស្រួលក្នុងការតាមដានហើយនៅថ្ងៃនេះខ្ញុំធ្វើការផុសវីដេអូពាក់ព័ន្ធនឹងការស្នើសុំ Monetize នៅពេលយប់ម៉ោង7ទៅចាប់ផ្ដើមចេញវីដេអូហើយរយៈពេលហ្នឹងគឺមានរយៈពេល10ថ្ងៃបងប្អូនណា10វីដេអូដែលផុសចេញមួយថ្ងៃមួយថ្ងៃមួយរៀងរាល់ម៉ោង7យប់អញ្ចឹងបងប្អូនដែលគ្រប់កលការឬក៏ចិត្តគ្រប់កលការដើម្បីស្មើសុំយកមូលដ្ឋានបងប្អូនអាចតាមដាននៅវីដេអូនេះបានក៏ដូចជានៅក្នុង playlist ស្រាប់ណាបងប្អូនអរគុណនេះគឺមាន playlist បងប្អូនចូលទៅគឺរបៀបមានថាមើល channel បងប្អូនតើតើយើងអាចរកលុយបានអត់តើតើមានប៉ះពាល់អ្វីខ្លះតោះមកទៀតនឹងមានការ premiere រៀងរាល់យប់ថ្ងៃទី7អរសំទោសម៉ោង7រៀងរាល់យប់បងប្អូននឹងឃើញតោះមកទៀតបងប្អូនអាចចុច remember បានបើសិនជាបងប្អូនពេញចិត្តនៅវីដេអូមួយណាដែលបងប្អូនចង់តាមដានខ្ញុំបានបង្ហាញទាំងអស់តាំងពីរបៀបភ្ជាប់ absent បដូរ absent របៀប verify ID card ទាំងអស់តែម្ដងអញ្ចឹងងាយស្រួលដល់បងប្អូនអស់គ្នាក្នុងការតាមដានគឺមួយ playlist ពេញតែម្ដងតោះមកទៀតមានការរៀបចំពាក់ព័ន្ធនឹងមេរៀនផ្លាយផ្លាយក៏ដូចជាមេរៀននឹងបំបែកតាមបងប្អូនដែលចង់បានណាឧទាហរណ៍ចង់បានរកសាបគឺបងប្អូនចូល playlist រកសាបទៅហើយបើសិនជាបងប្អូនចង់រកមានថាកូកា YouTube បងប្អូនអាចមើលពីកូកា YouTube បានបើសិនជាចង់មើលពិធីដោះស្រាយគឺកន្លែងនេះគេថា YouTube Solution ហើយបើសិនជាបងប្អូនចង់ security បងប្អូនចូលទៅកាន់កន្លែង folder មួយ playlist មួយថា security 2 step ហើយបើសិនជាបងប្អូនចង់មើលតាម YT Studio បងប្អូនអាចចូលរៀនជាមួយនឹង playlist មួយនេះបានអូខេហើយបើសិនជាបងប្អូនចង់ដឹងថារបៀបដកលុយវាមិនបងប្អូនចូលនៅមេរៀននេះបាទ playlist មួយនេះហើយបើសិនជាចង់រៀន YouTube គឺចូលមេរៀននេះតែម្ដងមាន81មេរៀននាពេលបច្ចុប្បន្នបាទអរគុណច្រើនចឹងសង្ឃឹមថាបងប្អូនអរគុណនឹងទទួលបាននៅចំណេះដឹងផ្នែក YouTube ច្រើនហើយក៏អរគុណសម្រាប់ការជួយគ្រប់គ្រងដែលបច្ចុប្បន្ននេះគឺបានវីយូច្រើនហើយតាំងពីថ្ងៃបង្កើតមកដល់ពេលនេះគឺរហូតដល់50,000វីយូជាងបាទអរគុណមែនទែនសម្រាប់ការជួយគ្រប់គ្រងតាមដានមេរៀនណាបងប្អូនអរគុណបាទចំពោះ promote channel បងប្អូនអាចចូលទៅកាន់ playlist មួយនេះណា playlist ដូចជារៀងរាល់យប់ខ្ញុំធ្វើការ live សំណួរចម្លើយដែលបងប្អូនមិនមែនជាសិស្សឬក៏សិស្សក៏ដោយគឺមានសិទ្ធក្នុងការឆាតសួរផ្ទាល់នៅពេលដែលខ្ញុំ live តែម្ដងបងប្អូនណាអូខេតោះថ្ងៃនេះយើងមានការ promote channel 6 channel បងប្អូនណា6 channel នេះគឺជា6 channel ទី1គឺ Vanna Construction Paul Suming Chen Sajit Korea Happy Eating Sam Officer ជាមួយនឹង Makrabot បាទអញ្ចឹងទី1ខ្ញុំសូមធ្វើការ copy ឈ្មោះនេះដើម្បីយកទៅផាសនៅក្នុង YouTube អញ្ចឹងនៅពេលដែលបងប្អូនចូលទៅកាន់ YouTube បងប្អូននឹងដាក់កន្លែងពាក្យ search នេះអូខេ search នេះអញ្ចឹងបងប្អូនពាក្យថា search បាទបើសិនជា channel បងប្អូនចេញមកបែបនេះគឺអូខេប៉ុន្តែបើអត់ទេបងប្អូនអាចចុចកន្លែង filter នេះដកថា channel បាទអញ្ចឹងគឺឈ្មោះ channel នេះនឹងមកតែម្ដងអញ្ចឹងVanna Construction បាទVanna Construction គឺជា channel មួយដែលធ្វើអំពី construction គេហៅថា road construction ប៉ុន្តែគាត់នៅខ្វះការរៀបចំជាមួយនឹង home បន្តិចអញ្ចឹងសង្ឃឹមថាគាត់នឹងធ្វើការកែប្រែជារីកមិនខ្ញុំសូមដាក់ trailer ជាមួយនឹងការ decor ខាងផ្នែក home នេះធ្វើឲ្យតាក់ទាញណាមានpopular មាន playlist មួយចំនួនអញ្ចឹងមកវាស្អាតធ្វើឲ្យភាពតាក់ទាញនេះជាការរចនាទេមិនមែនខុសគោលការណ៍ YouTube អីទេណាទោះបីយើងរៀបឬមិនរៀបគឺ approve ដូចគ្នាប៉ុន្តែគ្រាន់តែយើងធ្វើអញ្ចឹងមកយើងទទួលបានការ view ច្រើនជាងមុនព្រោះយើង decor ស្អាតបាទចំពោះវីដេអូបងប្រុសធ្វើត្រូវជាមួយនឹង original ព្រោះធ្វើតែបង្កើតទេ channel នេះបាទហើយចំពោះ playlist គឺអូខេបងបែងចែកទៅតាមនេះគឺល្អមែនទែនដូចជាយីដប់ចឹងគឺមានដាក់អាត្រាំដាំត្រាក់ជាមួយនឹងទិដ្ឋភាពផ្លូវអូខេបងបែងចែកបានល្អអូខេឥឡូវយើងមើល about គាត់គឺបង្ហាញពាក់ព័ន្ធនឹងអូខេ development country អូខេ technology អូខេ good ទទួលយកបានព្រោះជាការដែលគាត់ដាក់អំពី channel គាត់ហើយក៏គាត់មានពាក់ព័ន្ធនឹង Facebook ជាមួយ YouTube ផងគាត់ផងដែរបាទអូខេត្រឹមត្រូវចឹងធ្វើចឹងបានល្អបងណាអរគុណច្រើនអញ្ចឹងសូមភ្លេចបងប្អូនអរគុណជួយគ្រប់គ្រង channel Vanna Construction បងប្អូននឹងទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងបងប្អូនណាអូខេបាទចំពោះ channel ទី2ឈ្មោះថា Paul Siming បាទ Paul Siming ឥឡូវយើងចូលទៅកាន់ channel ហើយយើងធ្វើការ search ណាបងប្អូនអរគុណយើងចុច search កន្លែងនេះបាទអូខេផលស៊ីមីងអញ្ចឹងយើងវាយមកឃើញអូខេឃើញតែម្ដងយើងមិនបាច់ចូលទៅកាន់ filter ទេអញ្ចឹងយើងចូលមក channel គាត់តែម្ដងបាទចំពោះផលស៊ីមីងគាត់រៀបចំខាងមុខនេះគឺអូខេ
បាទឃើញអត់បងប្អូនគេស្អាតជាងមិញទេនេះគេមាន trailer របស់គេអញ្ចឹងទៅបាទចំពោះវីដេអូគាត់គឺមើលទៅมันមានផលប៉ះពាល់ទេគឺស្ថិតតែ original ទាំងអស់បាទអូខេហើយ channel នេះបើសិនជាធ្វើការស្នើសុំស្រួលទេព្រោះជា original សុទ្ធអញ្ចឹងហើយចាំមើល playlist របស់គាត់ត្រូវតែបែងចែកបាទបែងចែកបានត្រឹមត្រូវអញ្ចឹងអូខេបាទចាំមើល about គាត់បង្ហាញពាក់ព័ន្ធនឹងអូខេគាត់បានបង្ហាញពាក់ព័ន្ធនឹង channel គាត់ធ្វើអ្វីទេអញ្ចឹងបើសិនជាគាត់ដាក់ថែមទៀតគឺល្អបាទចំពោះ community គាត់បានទៅ share ហើយគាត់ share រូបភាពបានអូខេអញ្ចឹងបងប្អូនឆ្ងល់ទេហើយឯ community មានប្រយោជន៍ខ្លះបងប្អូនឃើញពេលខ្លះវាកន្លែងចេញ history កន្លែងហ្នឹងគឺ recommend ជារូបភាពវីដេអូអីមួយចំនួនអញ្ចឹងវាល្អសម្រាប់បងប្អូននរគ្នាដែលមានទទួល subscribe 1000 subscribe ទើបអាចបើកអាហ្នឹងបានណាបងប្អូននរគ្នាបាទអញ្ចឹងបងប្អូន complete ចូលទៅកាន់ channel Paul Siming ដើម្បីទទួលបាន subscribe ពីម្ចាស់ channel អូខេបាទ channel បន្តទៀតគឺឈ្មោះថា Chen Sojit Korea បាទបងប្អូន copy channel មកហើយបងប្អូនចុចអានេះមកនេះអូខេអូខេនេះចុច control នេះចុចឡើងមកបាទអញ្ចឹងពេលដែលបងប្អូន search នៅ line នេះបងប្អូនដាក់ Chen Korea មក Chen Sojit Korea បាទបងប្អូនឃើញអត់បាទនៅលើតែម្ដងអញ្ចឹងងាយស្រួលទេព្រោះជាឈ្មោះរបស់គាត់បាទអញ្ចឹងបងប្អូនចូលមកគឺ channel គាត់រៀបចំបានស្អាតល្អហើយមើលវីដេអូគាត់គឺសតើជាប្រភេទ original អូចាក់អានច្រើនណាអូខេ community គាត់មិនទាន់បានធ្វើការ share ទេហើយ about ក៏មិនទាន់បានទៅ share អីច្រើនដែរបាទកំពី agriculture in Korea បាទអូខេពីកសិកម្មនៅប្រទេសកូរ៉េទេបាទអូខេ playlist បាទអញ្ចឹងបងប្អូន complete ចូលទៅកាន់ channelChen Sojit Korea បងប្អូននឹងទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងបងប្អូនណាអូខេគាំទ្រទាំងអស់គ្នាហើយ channel បន្តឈ្មោះថា Happy Eating អញ្ចឹងបងប្អូនឲ្យនឹង copy មកអូខេហើយយើងចុច YouTube តទៅមកទៀតបងប្អូនអស់គ្នាដាក់ចូលទៅកន្លែងនេះ search អូខេខ្ញុំលុបលេខចោល Happy Eating អញ្ចឹងបងប្អូនអស់គ្នា search មកថាតើចេញអត់បាទនេះនៅចំណុចត្រង់នេះប៉ុន្តែបើសិនជាបងប្អូនគិតមើលវាច្រើនណាបើសិនពេលខ្លះវាអត់ឃើញ line ហ្នឹងបងប្អូនចុច line នេះណានេះគាត់ឃើញហើយប៉ុន្តែវាអត់ឃើញទេចុច line filter ហើយចុចពាក្យថា channel បាទអញ្ចឹងដល់ពេលបងប្អូនចុច channel មក happy eating ហ្នឹងនៅលើគេតែម្ដងព្រោះ subscribe ខ្ពស់ជាងគេបងប្អូនឃើញអត់សិតតែ happy eating ទាំងអស់ happy eating បាទ happy eating អញ្ចឹងណាប៉ុន្តែដោយសារ subscribe គាត់នៅលើគេអញ្ចឹងបងប្អូនមួយចំនួនត្រូវតែចាំរក subscribe ច្រើនទៅទោះបីឈ្មោះយើងជាន់គេក៏ដោយក៏វារែងឡើងទៅលើដែរអាហ្នឹងវារែងឡើងទៅលើហើយព្រោះបងប្អូនឃើញអត់សិត happy eating happy eating អញ្ចឹងណាបាទអាណាដូចគ្នាអញ្ចឹង happy eating អូខេប៉ុន្តែ subscribe គាត់ឡើងជាងគេអញ្ចឹងគាត់នឹងនៅលើគេបាទអូខេអរគុណនេះជាការរក channel ជាមួយនឹងមូលហេតុដែលធ្វើឲ្យ channel យើងនៅលើគេដោយសារយើងមានអ្នកគ្រប់គ្រងច្រើនបាទអូខេអរគុណនេះជាការរៀបចំរបស់គាត់ស្អាតល្អបាទជាមួយនឹងវីដេអូគឺថាម្នាក់អីគឺតាក់ទាញហ្មងបងប្អូនណាគឺមើលឃើញទេលូតលូតហ្មងនិយាយទៅគឺចាប់តិចភ្នែកហ្មងមើលទៅថាម្នាក់គាត់ទៅបីជាគាត់មិនចេះកាត់តកុំព្យូទ័រប៉ុន្តែធ្វើតាមទូរស័ព្ទគឺល្អប៉ាននេះគឺទទួលយកបានបងប្អូនណាសរសើរគេឲ្យតែយើងធ្វើពីអីយើងធ្វើអានោះឲ្យលោតលោតលោតមើលទៅនិយាយទៅមើលទៅឃើញលោតហ្មងរូបភាពទោះបីមិនដាក់អក្សរក៏បានដែរដាក់អក្សរខ្លះមិនដាក់អក្សរខ្លះក៏បានដាក់រូបភាពទេក៏បានបងប្អូនខ្លះក៏សួរចេះបើអត់ដាក់តាមណា YouTube approve អត់បាទ approve ដូចតែគ្នាទេប៉ុន្តែគ្រាន់តែភាគរយដែលគេមើលនោះមានតិចជាងអ្នកដែលធ្វើតាមណាស្អាតបងប្អូនឃើញអត់វាផុសឡើងហ្មងណាហើយបើសិនជាយើងមើលវីដេអូគាត់ហើយចូលមើលវីដេអូគេនៅក្នុង channel គេបងប្អូនត្រូវតែដឹងថា channel គេនឹងធ្វើពីអីហើយគេធ្វើវីដេអូប្រភេទណាទើបមានអ្នកមើលច្រើនអញ្ចឹងយើងមើលឃើញ 9K.5 មកខ្ពស់ជាងគេហើយវីដេអូឡូតជាងគេបងប្អូនវិញឡូតជាងគេហើយអានេះគឺ 2K អានេះ 2K អានេះ 1K ជាង 1K ជាងអូខេបាទអានេះ 1K 1K ទាំងអស់អូខេប៉ុន្តែមានវីដេអូមួយគឺឡូតខ្ពស់ជាងគេមែនតើអញ្ចឹងបងប្អូននេះចុចមើលទៅថាខ្ពស់ឯសារអីបាទឡាយមួយអូឆ្ងាញ់ហ្នឹងតំណងមែនអូខេអញ្ចឹងគឺជា channel មួយបែប eating អូខេ happy eating បានល្អសម្រាប់ការរៀបចំជាមួយនឹង community គឺគាត់ share បានល្អចែកចាយអូខេមិនថាចែកចាយវីដេអូខ្លួនយើងឬក៏វីដេអូគេទេបងប្អូនណាអូយណែមកអានេះកពឹសកប់មែនហ្នឹងអាយ៉ា hot dog វាណាឃើញឃើញផុសចឹងធ្វើឲ្យមានភាពតាក់ទាញដូច Facebook ចឹងបងប្អូនអរគ្នា YouTube ល្អសម្រាប់បងប្អូនអរគ្នាក្នុងការផុសកន្លែង community
បាទអរគុណឥឡូវកុំភ្លេចចូលទៅកាន់ channel គាត់ click subscribe ទាំងអស់គ្នាណាបងប្អូននឹងទទួលបានវិញហើយពី channel ធំធំបាទហើយ channel បន្ទាប់គឺឈ្មោះថា Sam Official ស្គាល់ហើយឬរាល់យប់រាល់ថ្ងៃបាទឥឡូវយើងចូលទៅកាន់ channel គាត់ហើយពាក្យថា search កន្លែងនេះយើងវាយពាក្យហ្នឹងមកហើយ search អូខេឥឡូវ Sam Official គឺចាប់ដើមលំដាប់ទី2បងប្អូនឃើញទេ Sam Official ប៉ុន្តែគេរហូតដល់ 351k ហើយយើងនេះទៅតែ 1K35 ទេអញ្ចឹងបងប្អូនអាចចុចកន្លែង filter ចុចកន្លែងនេះ channel អញ្ចឹងវារុញឡើងទៅលើគេវិញដោយសារយើងធ្លាប់ click subscribe បងប្អូនណាអញ្ចឹងយើងចូលទៅកាន់ channel គាត់បាទ channel Sam Official គឺជា channel មួយបងប្អូនឃើញគឺបែបចម្រៀងអន្តរជាតិអញ្ចឹងទាំងការរៀបចំទាំងការបោះវីដេអូរបស់គាត់មាន schedule មានរូបមានវីដេអូមាន thumbnail សត្វតាជាបរទេសទាំងអស់អញ្ចឹងបងប្អូននឹងទទួលបាន subscribe ពី channel បែបប្រភេទបរទេសហើយនេះគឺ community របស់គាត់ធ្វើបាន share ហើយអូអរគុណច្រើនសម្រាប់បងប្រុសជួយ share ផងខ្ញុំទៀតនេះអូយ៉ានិយាយទៅអត់បានឆែកមើលដែរព្រោះវាឃើញឲ្យ load notification មិនតែបានដែរឆែក channel ឥឡូវឃើញហើយបងប្អូនអរគុណឃើញកន្លែង community ច្រើនសម្រាប់ការជួយគ្នាទៅវិញទៅមកបាទអូខេអឺមួយទៀតកន្លែង about នេះគឺគាត់សរសេរល្អមែនទែនសម្រាប់បងប្អូនអរគុណដែលចង់យក channel គាត់សំទោសចូលទៅកាន់ channel គាត់ទទួលបានចម្រៀងគឺ free បងប្អូនណាអត់មានជាជាប់ copyright ទេគឺគាត់ត្រួតពិនិត្យមុនហើយបានគាត់យកមកផុសអញ្ចឹងបងប្អូនដែលយកពីគាត់បន្តគឺអត់មានបញ្ហាទេហើយបងប្អូនអាចយកវីដេអូគាត់ទៅផុសរកលុយបានធម្មតាដោយមិនមានការជាប់ copyright ទេព្រោះកន្លែងនេះបងប្អូនឃើញអត់គេហៅថា creative common creative common គឺជាវីដេអូដែលអនុញ្ញាតឲ្យយើងយកទៅផុសយកទៅកាត់តឡើងវិញបានដោយមិនមានការជាប់ copyright ទេបងប្អូនឃើញឲ្យតែឃើញវីដេអូគាត់ថា creative common បងប្អូនអាច download យកទៅផុសបានធម្មតាបាទសម្រាប់តែខ្ញុំក៏បង្កើត channel មួយសម្រាប់ដាក់ចម្រៀងនោះដែរព្រោះ download វាគាត់ទៅស្រួលតែពេលបងប្អូន download copy ទាំងអស់នេះដាក់ចូលទៅកន្លែង description ហ្នឹងវិញទៅបានហើយណា copy ផាសទៅដល់ដល់ហ្មងបងប្អូនចង់សរសេរថែមក៏បានប៉ុន្តែបងប្អូន copy original ហ្នឹងផាសចូលទៅគឺវាល្អសម្រាប់បងប្អូនមិនបាច់អង្គុយរនឹកទេពេលខ្លះវា keyword ក្នុងស្រាប់ហើយទោះបីជាករណីដែលគេចុចចូលទៅកាន់ channel គាត់ក៏ចូលទៅព្រោះយើងមានថាសុំសិទ្ធយកវីដេអូគាត់មកផុសណាអញ្ចឹងវាជួយទៅជួយមកទាំងអស់គ្នាទេបាទ complete ចូលទៅកាន់ channel Sam Official ប៉ុន្តែខ្ញុំប្រាប់ណាសូមព្យាយាមវាយជាភាសាអង់គ្លេសបងប្អូនចូលទៅកាន់ Google Translate មកបងប្អូនណាវាយ Google ហើយបើថា Translate បាទអត់ចេះខ្មែរក៏វាយបានដែរបងប្អូនណាបើថាសួស្ដីមកអូខេបត់នេះចូលចិត្តបាទប៉ុណ្ណឹងមកនេះខ្មែរ detect ឲ្យឯងចុច like detect ហ្នឹងមកគឺខ្មែរ direct language អញ្ចឹងកន្លែងនេះអង់គ្លេសអញ្ចឹងយើងមក like this song ទៅប៉ុណ្ណឹងមកក៏បានគួរឲ្យខុសក៏បានត្រូវក៏បានណាបងប្អូនកុំបំភ័យរឿងអាភាសាបរទេសហ្នឹងអូខេទោះបីប្រជាមិនក៏តាមពិតគេដាក់ថា I like this song អាហ្នឹងត្រូវខ្ញុំចូលចិត្តបទនេះចូលចិត្តគេខ្មែរយើងសរសេរមិនក៏វាចេញដែរឃើញអត់បាទអូខេអរគុណហើយបងប្អូនផាសមួយមកនេះយើងចុចចឹងហើយណាជ្រុលចុចហើយយើងចូលទៅកាន់ line ជំនាញគាត់មើលឲ្យបាន3នាទីទៅ5នាទីមកបងប្អូនណាហើយចាំយើង comment ណាអូខេបាទអូខេហើយ like បឹប comment ប្រឹបហើយកប់ subscribe បាទបាទចំពោះបរទេសអត់មានអីទេបងប្អូនរូបភាពចឹងអត់អីទេប៉ុន្តែខ្មែរយើងគឺខុសភាពស៊ីស៊ីបងប្អូនណាគឺពិបាកយល់មែនទែនជាមួយនឹង YouTube ប៉ុន្តែគាត់យកទៅផុសនេះអត់ជាប់ទេបងប្អូនបងទេអត់ជាប់ទេប៉ុន្តែខ្មែរយើងហ៊ានផុសមិនជាប់គេហៅថា sexual content ឬក៏ភាព sexy អញ្ចឹងណាបាទវាជាប់ line ហ្នឹងដែរបាទអរគុណអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel Sam Official ដើម្បីទទួលបានបទពិសោធន៍ថ្មីថ្មីជាមួយនឹងការធ្វើវីដេអូដែលមិនជាប់ copyright បងប្អូនអាច download ផងគាត់យកទៅប្រើបានទាំងអស់គ្នាណាគ្រប់បទទាំងអស់ឲ្យតែមានពាក្យថា creative common នៅខាងក្រោមគឺបងប្អូនអាចយកបានទាំងអស់បាទហើយ channel ចុងក្រោយគឺ channel ទី6ឈ្មោះថាមករាបុត្របងប្អូនចូលទៅកាន់ channel គាត់មកហើយបងប្អូនចុចពាក្យថាមករាបុត្របាទអូខេនេះគឺមករាបុត្របងប្អូនទទួលបានហើយ channel នេះគឺនៅសហរដ្ឋអាមេរិកបងប្អូនណាសហរដ្ឋអាមេរិកឥឡូវនឹងចាប់ផ្ដើមបង្កើតលឿនទេបងប្អូនគឺ800 subscribe ហើយតាំងពីខែ5 5 6 7 3ខែបានចិត្ត1000 subscribe ល្អផងគាត់ហើយអូខេបាទអញ្ចឹងកុំភ្លេចហើយការរៀបចំ channel របស់គាត់អូខេដាក់ trailer ដាក់អានេះមួយក៏បានដែរប៉ុណ្ណឹងក៏បានដែរអស់ចិត្តហើយហើយវីដេអូរបស់គាត់អាចធ្វើបានគឺការ design របស់គាត់គឺមានថាគេហៅថាគេហៅថាម៉េចបងប្អូន
private ឬក៏គេហៅថាម៉េចទៅនេះបងប្អូនឃើញដែរដែរអត់គឺជា style របស់គាត់ផ្ទាល់បាទគ្រាន់តែឃើញដល់ channel គាត់តែម្ដងហើយ YouTube គាត់ជិញចិត្តដែរបែបហ្នឹងបងប្អូននរនេះគឺឃើញបងប្អូនឃើញលោតផ្លោតផ្លោតផ្លោតហើយឃើញរូបភាពគាត់គ្រប់កន្លែងចឹងធ្វើឲ្យមានភាពតាក់ទាញមួយសម្រាប់បងប្អូននរនេះដែលតាមតានទស្សនាដូចជា YouTube គេ recommend លក្ខណៈអញ្ចឹងអញ្ចឹងវាប្លែកខុសពីគេបើសិនជាបងប្អូនធ្វើដូចគេវាស្រដៀងគេគឺវា pop up channel ណាដែលវាមានច្រើនអ្នកមើលច្រើនជាងគេប៉ុន្តែបើយើងមានធ្វើតិចប៉ុន្តែយើងធ្វើ thumbnail ឲ្យប្លែកពីគេអូខេប៉ុន្តែកុំឲ្យខុសពីវីដេអូបាទអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel មករាបុតដើម្បីទទួលបាន subscribe ពីម្ចាស់ channel ហើយការបង្រៀនរបស់គាត់គឺផ្នែកគណិតវិទ្យាជាមួយនឹងភាសាបរទេសអន្តរជាតិផ្ទាល់បងប្អូនណាគាត់ជាជនជាតិខ្មែរប៉ុន្តែគាត់ទៅរស់នៅសហរដ្ឋអាមេរិកអញ្ចឹងនេះគឺជា channel ដែលនៅសហរដ្ឋអាមេរិកបងប្អូនដែលមានម៉ូថៃក៏ទទួលបាន subscribe ហើយទទួលបានបើសិនជាមានម៉ូថៃគឺ view ច្រើនមានតាមទឹកលុយបានច្រើនណាបងប្អូន red មកពីសហរដ្ឋអាមេរិកផ្ទាល់អញ្ចឹងកុំភ្លេចចូលទៅកាន់ channel មករាបុតដែលបងប្អូនថ្មីថ្មីដែលមិនទាន់ subscribe អាច subscribe គាត់បានអូខេបាទទោះបីជា channel នេះចាស់ហើយបងប្អូនណាគឺជា channel មួយដែលមានអាយុកាលយូរ2017មកឥឡូវ3ឆ្នាំហើយប៉ុន្តែគាត់នៅតែធ្វើបានទៀតអូខេអាចរកលុយបានធម្មតាបងប្អូនណាមិនថា channel លើស1ឆ្នាំ2ឆ្នាំ3ឆ្នាំទេឲ្យយើងព្យាយាមធ្វើវីដេអូឲ្យគ្រប់កូកា YouTube 4000ម៉ោង1000 subscribe គឺយើងអាចស្នើសុំបើកលុយបានហើយបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាក៏ដូចជាការបញ្យលរបស់ខ្ញុំសង្ឃឹមថាបងប្អូននរគ្នានឹងទទួលបាននៅបទពិសោធន៍ថ្មីជាមួយនឹងការភ្ជាប់ទំនាក់ទំនងគ្នាល្អរវាងបងប្អូនជាមួយនឹង channel ទាំង6នៅលើប្រព័ន្ធ YouTube បាទយើងជួយគេគេក៏ជួយយើងយើងជោគជ័យគេក៏ជោគជ័យសង្ឃឹមថាបងប្អូននរគ្នាជោគជ័យទាំងអស់គ្នាខ្ញុំមានតែប៉ុណ្្នឹងទេដែលអាចជួយបងប្អូននរគ្នាបានដើម្បីភាពជោគជ័យនៅពេលអនាគតបាទអរគុណច្រើនសម្រាប់វីដេអូមួយនេះបាទអរគុណជម្រាបលាបាយ